ស្មើ8កោកគិតនៅ30ដក2ទីគិត60កោកកោក30ចានៅលើ2កោក3ដកទីគិតនៅ6ដាក់យកមកស្មើ8កូនដឹងកោក30ស្មើបានឬ3លើ2អញ្ចឹងខ្ញុំសរសេរថាឬ3នៅលើ2គិតដក2ស៊ីន60ក៏ឬ3លើ2ដែរបាយនៅពីគេមកទៅបាយនៅលើពីចានៅលើពីគុនណឬបាយលើពីដកឬបាយនៅលើពីគិតក្លែកមកផ្លែមើលទីងស្អីជាកតាស្រួលបានទីងឬបាយលើពីចាញ់មកឬបាយលើពីទីងចាញ់មានសល់8គុននឹងឬបាយនៅលើ2ក្រៃដក2កូន1ឬ3លើ2បូក1ចានៅលើអានេះយើងទាញវាស្រួលណាឬ3លើ2ទាញចាញ់សល់2ដកឬ3នៅលើ2ក្រៃនេះស្រួលឬ3លើ2ចោលមកកតាសិនស្រួលមកចោលណាបើមកយើងគិតលេខតទៀតចានេះ8អានេះដាច់ក្រៃបាត់នៅសល់3នៅលើ4ដកអានេះសម្រួល2ចោលមកនៅសល់ដកឬ3បូក1ចានេះ2ដកអានេះដាច់ឬបាត់នៅសល់3អានេះនៅលើ4ចាស្មើតទៀតបងណាយើងចែកលេខបានចែកមកឲ្យស្មើតទៀតទៅចាមកឥឡូវយើងធ្វើតទៀត8ចែក4នៅសល់2 2ម្ដង6 6បូក1 7បាល់ដកឬ3នៅលើ4 2 10 8 8 13 15 លើ4អញ្ចឹងយើងគុណឡើងវាស្មើនឹង4កតា7ដកឬ3នៅលើ5ចានេះអសអើបើយើងវាស្មើ4កតា7ដកឬ3លើ